ណាសួស្តី Richer សុខសប្បាយថ្ងៃនេះយើងពិគ្រោះគ្នាពីរឿងសង្គមយើងបច្ចុប្បន្ននេះយើងឃើញថាចូលឆ្នាំនេះខ្មែរយើងដូចរងគ្រោះខ្លាំងណាស់អាមួយ COVID COVID រឿងសកលវាជារឿងសកលតែបងស្រាប់ជំរាបសួរបងសុខសប្បាយវាជាបញ្ហាសកល COVIDប៉ុន្តែទន្ទឹមកូវីដហ្នឹងយើងមុនដល់កូវីដហ្នឹងយើងមានវិបត្តិផ្ទៃក្នុងប្រទេសយើងគេថាវិបត្តិផ្ទៃក្នុងប្រទេសយើងមានន័យថាប្រទេសយើងវាអត់មានសន្តិភាពទេគឺខ្មែរយើងគេថាបែកបាក់អ្នកនយោបាយគេថាបែកបាក់អត់និយាយគ្នាកើតរហូតដល់អ្នកដឹកនាំសម្លាប់ប្រព័ន្ធប្រជាធិបតេយ្យចោលធ្វើឲ្យបណ្ដាប្រទេសជាមិត្តពិសេសសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកគេផ្ដាច់នៅការអនុគ្រោះផ្នែកពាណិជ្ជកម្មនាំចូលពិសេសគេថាផ្នែកវិញ្ញាណភ័ណ្ឌវាធ្វើឲ្យយើងមានវិបត្តិអត់ការងារធ្វើវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងររួមនឹងបញ្ហាកូវីដផងហើយថ្មីថ្មីនេះចុងឆ្នាំនេះមកដល់ខែ10រៀងនេះដើមខែ10គឺមានវិបត្តិគ្រោះទឹកជំនន់ទៅទៀតអញ្ចឹងឃើញថាគ្រោះប្រទេសកម្ពុជាយើងមានគ្រោះផ្ទួនហើយគ្រោះទាំងអស់ហ្នឹងគឺធ្លាក់ទៅដល់ជាទម្ងន់របស់ប្រជាពលរដ្ឋខ្មែរពិសេសអ្នកក្រីក្រអ្នកដែលមានរត់មុខរបរតូចតាចអ្នកដែលគ្មានមុខរបរពិសេសគឺកម្មករកសិករអាជីវករលក់ដូរនៅតាមផ្សារប្រចាំថ្ងៃធម្មតាហ្នឹងរាជការក៏ជួបប្រទេសដែរគឺថាយើងមានវិបត្តិទម្ងន់ទាំងអស់ហ្នឹងគឺវិបត្តិទាំងអស់ហ្នឹងគឺធ្លាក់ទៅដល់ពលរដ្ឋខ្មែរក្រីក្រហើយយើងដឹងហើយថាពលរដ្ឋខ្មែរដែលក្រីក្រហ្នឹងគឺយើងជៀសតែពីក្រមលោកហ៊ុនសែនមកក្រមហ្នឹងគឺខ្មែរយើងវាក្រវាពិបាកទាំងអស់ហ្នឹងឯងឃើញយើងឃើញមានបងប្អូនខ្លះមានផ្ទះសំបែងមានរថយន្តមានសម្ភារៈទំនើបប្រើប៉ុន្តែគ្នាពូពេញទៅដល់បំណុលហើយគ្នាដេកភ័យដេកព្រួយឲ្យទៅដាច់ខែគឺដេកភ័យព្រួយអញ្ចឹងនិយាយសរុបឲ្យខ្លីខ្មែរយើងលើកលែងតែក្រមលោកហ៊ុនសែនមួយក្រមមួយក្តាប់តូចនឹងចេញគឺរោងគ្រោះទាំងអស់នឹងឯងហើយវិបត្តិប្រមាណថ្ងៃចុងក្រោយបងច័ន្ទរាចន្ទរតនាបងជំរាបសួរបងបាយយូខ្ញុំសុខភាពខ្ញុំអត់ស្រួលវាបញ្ហាអាកាសធាតុទេបើឥឡូវខ្ញុំស្រួលបួលវិញហើយតែកម្លាំងអត់អីទេបញ្ហាកម្លាំងហើយអាចជំងឺរបស់យើងគឺអត់អីទេពលិចលឹមមានស្រួលអញ្ចឹងយើងសរុបឲ្យខ្លីមកយើងចង់ទៅជែកគ្នាពីរឿងគ្រោះរបស់កម្ពុជាយើងបច្ចុប្បន្នហ្នឹងវាបងប្អូនជំរាបសួរអឺបច្ចុប្បន្នវាធ្លាក់
ទងួនទាំងអស់វាធ្លាក់ទៅលើពលរដ្ឋក្រីក្រអស់ហ្នឹងហើយគ្រោះទឹកចំនួននេះគឺធ្ងន់មែនទែនយើងឃើញថាក្រោយពីវិបត្តិគ្រោះទឹកចំនួននេះគឺយើងនឹងមានរឿងច្រើនយើងឃើញថាពេលគ្រោះទឹកចំនួនគឺមនុស្សម្នាអ្នកសប្បុរសជនគ្រប់ទិសទុទីគឺបពាក់ពពួននាំគ្នាទៅជួយសង្គ្រោះជំនួយមនុស្សធម៌ទៅតាមលទ្ធភាពរបស់គ្រប់គាត់ដែលជួយសង្គ្រោះយើងសូមកោតសរសើរសូមគោរពនៅទឹកចិត្តលះបង់របស់សប្បុរសជនខ្មែរយើងដែលចេះជួយគ្នាក្នុងគ្រាលំបាកក្នុងគ្រោះក៏ប៉ុន្តែអាគ្រោះដែលពលរដ្ឋកម្ពុជាយើងបានវាសួរពលរដ្ឋយើងជួបប្រទេសនេះវាមិនមែនតែយើងជួយមួយរយៈក្នុងវិបត្តិទឹកចំនួននឹងយើងចប់ទេយើងនៅមានបន្តក្រោយពីទឹកចំនួនចប់គឺវាមានបញ្ហាច្រើនណាស់វិបត្តិច្រើនណាស់នៅក្នុងសង្គមខ្មែរបើថាហេដ្ឋារចនាសម្ព័ន្ធនៅតំបន់ដែលទឹកលិចហ្នឹងត្រូវស្ដារឡើងវិញទាំងអស់ហើយយើងដឹងហើយគឺរដ្ឋាភិបាលយើងដែលដឹកនាំដោយហ៊ុនសែនហ្នឹងគឺគ្មានសមត្ថភាពអីទេយើងឃើញថាគ្មានវិបត្តិអីផងមានបញ្ហាផងយើងរៀបចំកសាងហេដ្ឋារចនាសម្ព័ន្ធយើង 30-40 ឆ្នាំគឺពឹងបំណុលចិនទាំងអស់អត់មានលទ្ធភាពអីនឹងធ្វើផងចុះឥឡូវវិបត្តិសេដ្ឋកិច្ចវាធ្លាក់ចុះទំនាក់ទំនងអន្តរជាតិពិសេសបណ្ដាប្រទេសសេរីសហគមន៍អន្តរជាតិសហគមន៍អឺរ៉ុបគេកាត់បន្ថយនៅការទំនាក់ទំនងពាណិជ្ជកម្មជាមួយយើងទៅទៀតអញ្ចឹងវិបត្តិធំកម្ពុជាយើងមិនប៉ុណ្ណឹងណាបងប្អូនវិបត្តិធំវិបត្តិទឹកវិបត្តិដីហ្នឹងវាជារឿងមួយដែលយើងដឹងដល់អ្នកនរគ្នាខ្ញុំជឿជាក់ថាពលរដ្ឋខ្មែរយើងឈឺចាំលើបញ្ហាបាត់ដីធ្លីអាបញ្ហាបងវិលៀមបញ្ហាបាត់ដីធ្លីបញ្ហាចិនមកយកប្រទេសកម្ពុជាធ្វើជាទីតាមយុធីរបស់គេហ្នឹងយើងជឿទៀតថាបងប្អូនខ្មែរយើងដឹងហើយឈឺចាប់ប៉ុន្តែគាត់ថាយើងពលរដ្ឋខ្មែរយើងឈឺចាប់ក្នុងកម្រិតមួយក្នុងនាមថាធម្មតាវាមិនឈឺចាប់ដូចអ្វីដែលវាប៉ះពាល់ដល់ផ្ទាល់ខ្លួនយើងណាអ្វីដែលប៉ះពាល់ផ្ទាល់ខ្លួនយើងបងប្អូនជនរួមជាតិដែលយើងមិនគិតទេគឺគ្រោះហ្នឹងមកដល់ហើយមកដល់ហើយគឺថាដំបូងមុនគេហ្នឹងគឺឆ្នាំបាយហ្នឹងគឺមកដល់ហើយហើយយើងដឹងហើយថាក្រមលោកហ៊ុនសែនគាត់មានសមត្ថភាពអត់មានសុខឆន្ទៈអីក្នុងការដោះស្រាយវិបត្តិទាំងអស់នោះទេហើយវិបត្តិនៅក្នុងសង្គមខ្មែរយើងនេះវិបត្តិសេដ្ឋកិច្ចក្នុងសង្គមខ្មែរនេះយើងណាអាចដោះស្រាយបានលុះត្រាតែយើងដោះស្រាយវិបត្តិនយោបាយមិនបាក់ខ្ញុំនិយាយអញ្ចឹងពីព្រោះកម្ពុជាយើងដែលដឹកនាំប្រទេសដោយលោកហ៊ុនសែនដែលគាត់អួតខ្លួនថាចិត្តក្លាសសតវត្សជាង4ទសវត្សជាងហ្នឹងគឺពុំមានលទ្ធភាពអីរស់ដោយខ្លួនឯងទេគឺយើងពឹងទៅលើជំនួយនឹងការអនុគ្រោះរបស់បរទេសរបស់ប្រទេសវិជាធិបតេយ្យទាំងអស់ប្រទេសសហគមន៍អឺរ៉ុបទាំងអស់យើងអត់មាន
លទ្ធភាពឲ្យមានសមត្ថភាពអីដែលកសាងប្រទេសយើងដោយដៃខ្លួនឯងដោយសមត្ថភាពខ្លួនឯងទេគឺយើងពឹងលើជំនួយលើការអនុគ្រោះរបស់បណ្ដាប្រទេសប្រជាធិបតេយ្យទាំងអស់ចុះឥឡូវវិបត្តិនយោបាយដែលបង្កបង្កើតឡើងដោយលោកហ៊ុនសែនដែលធ្វើឲ្យប៉ះពាល់ទំនាក់ទំនងបណ្ដាប្រទេសដែលគេធ្លាប់ជួយយើងដែលគេធ្លាប់សហការមួយយើងធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាយើងមានដំណើរការល្អខ្លះធ្វើឲ្យពលរដ្ឋកម្ពុជាយើងមានមុខរបរប្រសើរមួយចំនួនហ្នឹងឥឡូវហ្នឹងគឺយើងត្រូវគិតយ៉ាងម៉េចបើលោកហ៊ុនសែនមកដល់ម៉ោងនេះគាត់មិនយកអារម្មណ៍មិនយកស្មារតីរបស់គាត់ទៅគិតរឿងបញ្ហាអស់ហ្នឹងផងគាត់គិតទៅរឿងបញ្ហាអើយគ្រប់គ្រងអំណាចរបស់គាត់បញ្ហារៀបចំធ្វើយ៉ាងម៉េចឲ្យអំណាចរបស់គាត់ហ្នឹងរឹងមាំតគួនតចៅគាត់គិតតែប៉ុណ្ណឹងនិយាយទៅបុញនិយាយឲ្យខ្លីគាត់គិតតែធ្វើមកទួកសាំងគាត់ប៉ុណ្ណឹងឯងតែជុំវិញផ្ទះគាត់ហ្នឹងឯងរីឯយើងជាពលរដ្ឋផ្ទះយើងឆ្នាំបាយយើងគាត់មិនគិតទេយើងមើលយើងខ្ញុំនិយាយពាក់ព័ន្ធនឹងហ៊ុនសែនលោកហ៊ុនសែននឹងមិនដឹងទៅនិយាយអីមិនដឹងទៅនិយាយអីច្រើនលើសពីហ្នឹងទៀតទេយើងដឹងទាំងអស់គ្នាហើយមិនដឹងអស់ទាំងយើងដឹងទាំងអស់គ្នាមិនដឹងនិយាយអីឲ្យច្រើនទៀតទេចំពោះលោកហ៊ុនសែននោះអ្វីដែលយើងត្រូវនិយាយគឺបាទសួស្តីអ្វីដែលយើងត្រូវនិយាយនោះគឺសួស្តីត្រូវនិយាយគឺបញ្ហាយើងជាពលរដ្ឋតើយើងសង្ឃឹមអីឥឡូវយើងសង្ឃឹមលើហ៊ុនសែនហ៊ុនសែនក៏អត់ដោះស្រាយដែរយើងដឹងហ៊ុនសែនក៏នៅតែរក្សាជំហរទៅដែរគាត់ថាដំណោះស្រាយទាំងឡាយណាដែលធ្វើឲ្យបាត់បង់នៅអំណាចរបស់គាត់មានការរង្គោះរង្គើនៅទូនីតិរបស់គាត់គឺគាត់ដាច់ខាតគាត់មិនធ្វើទេហើយយើងដឹងហើយសហគមន៍អន្តរជាតិសហគមន៍អឺរ៉ុបប្រភពនៃប្រាក់ចំណូលប្រជាពលរដ្ឋខ្មែរគឺសហគមន៍អឺរ៉ុបគឺមិនមែនប្រទេសចិនមិនមែនប្រទេសយួនទេគឺសហគមន៍អឺរ៉ុបប្រភពដែលបង្កើតការងារឲ្យប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកគឺសហគមន៍អឺរ៉ុបប្រភពទីផ្សារដែលធ្វើឲ្យផលកសិករកម្ពុជាលក់ដាច់គឺសហគមន៍អឺរ៉ុបមិនមែនប្រទេសចិនមិនមែនប្រទេសយួនឬមួយប្រទេសនៅក្នុងតំបន់ទេគឺសហគមន៍អឺរ៉ុបចុះឥឡូវបើហ៊ុនសែនគាត់យកអាម្ចាស់ការងារពលរដ្ឋយើងហ្នឹងអាម្ចាស់ទីផ្សាររបស់ប្រជាកសិករយើងធ្វើជាសត្រូវគាត់មិនសត្រូវមួយសង្គ្រោះជាតិទេគាត់ហ្នឹងគាត់មិនធ្វើសត្រូវមួយសង្គ្រោះជាតិគាត់សត្រូវជាមួយសហគមន៍អន្តរជាតិហើយថ្មីថ្មីថែមទាំងក៏សត្រូវជាមួយសហរដ្ឋអាមេរិកផងអាហ្នឹងហឹងហ៊ុនសែនគាត់មិនអីទេចង់គាត់ចង់សត្រូវជាមួយនរណាក៏ដោយលើពិភពលោកគាត់មិនអីទេជីវភាពគាត់គ្រួសារគាត់ក៏មិនអីទេផ្ទុយទៅវិញក៏អំណាចគាត់កាន់តែរឹងមាំឡើងប៉ុន្តែអ្នកដែលអីអ្នកដែលមានបញ្ហាគឺពលរដ្ឋខ្មែរយើងឯងហើយមិនមែនថាអ្នកក្រទាំងអ្នកក្រទាំងអ្នកមានហ្នឹងគាត់ថាអ្នកក្រអ្នកមានហ្នឹងវាទៅលឿនវារងគ្រោះយូរបន្តិចទៅអ្នកក្ររងគ្រោះមុនគេទៅវារងគ្រោះដូចតែគ្នាវាស្ថិតនៅក្នុងសង្គមហ្នឹងវាដូចតែគ្នាដែរ
យើងក្លេកទៅមើលក្រោយវិញសម័យអតីតកាលយើងឃើញមើលទុយទៅវិញដល់ពេលព្រឹត្តិការណ៍អាសន្នមកដល់គឺពួកដែលមានអំណាចគឺថាគៀបសង្កត់ធ្វើបាបអ្នកមាននឹងមុនគេហើយឥឡូវនឹងរៀងយកចិត្តអ្នកមានប៉ុន្តែពេលដែលគ្រោះមកដល់ភ្លាមគឺត្រូវប្រើអ្នកក្រនោះទៅសម្លាប់អ្នកមានវិញនេះយើងឃើញអាហ្នឹងយើងនយោបាយស្រុកយើងយើងដឹងណាអញ្ចឹងគ្រោះរបស់កម្ពុជាយើងនេះយើងមិនអាចពឹងទៅលើលោកហ៊ុនសែនបានទេហើយពួកយើងដឹងសហគមន៍អឺរ៉ុបហ្នឹងគឺគេបានប្រាប់ថាដើម្បីឲ្យដោះស្រាយបញ្ហាហ្នឹងបានគេឲ្យហ៊ុនសែនថយក្រោយមកឲ្យរួមគ្នាគិតក្នុងនាមអ្នកនយោបាយខ្មែរដូចគ្នាទាំងបកប្រឆាំងបកកណ្ដាលអំណាចដើម្បីធ្វើដល់មិនស្ដារប្រជាធិបតេយ្យឡើងវិញពួកគេថាមានតែប្រព័ន្ធប្រជាធិបតេយ្យនឹងទេដែលធ្វើឲ្យជំនួយរបស់គេដែលធ្វើឲ្យការជួយរបស់គេបានទៅដល់ដៃប្រជាពលរដ្ឋអញ្ចឹងគេឲ្យអ៊ុនសែនហ្នឹងគិតឡើងវិញទៅជួយគ្នាឡើងវិញដើម្បីស្ដារគេហៅថាផ្លូវប្រជាធិបតេយ្យឡើងវិញណាហ៊ុនសែនក៏ប្រកែកទេគាត់មិនធ្វើទេណាពួកគាត់យល់ថាអាប្រព័ន្ធប្រជាធិបតេយ្យហ្នឹងវាបង្កើតឲ្យមានបកប្រឆាំងនៅភូមិជាងគេបំផុតហើយពលរដ្ឋនឹងធ្វើការជ្រើសរើសអាប្រជាធិបតេយ្យហើយនឹងបាក់បាក់គាត់អញ្ចឹងគាត់អត់ទៅគិតយល់អាហ្នឹងទេពួកគាត់ថាគិតយល់អាហ្នឹងវាបានដល់ពលរដ្ឋប្រយោជន៍ដល់សង្គមតែវាបាត់អាផែនការយុទ្ធសាស្ត្រដែលគាត់កាន់អំណាចតពូជរបស់គាត់ហ្នឹងពូជបរាជ័យអញ្ចឹងគាត់អាចយល់ទេអញ្ចឹងយើងក៏ត្រូវទៅជាមួយលោកហ៊ុនសែនការឡាយរបស់ខ្ញុំចាប់ពីថ្ងៃហ្នឹងពួកខ្ញុំមានពេលនិយាយយើងអត់មានត្រូវនិយាយរឿងលោកហ៊ុនសែនទៀតទេពួកយើងដឹងហើយថាហ៊ុនសែនបំណងរបស់គាត់គឺគាត់ចង់ហ៊ុំផាត់ប្រទេសយើងទាំងមូលហើយគាត់លក់ប្រទេសនឹងឲ្យទៅចិនឲ្យទៅយួនអីទៅគាត់អត់ខ្វល់ទេគាត់ធ្វើយ៉ាងម៉េចឲ្យអំណាចរបស់គាត់រំលោភអានោះយើងអត់គួរទៅជាគ្នាប្រធានបទហ៊ុនសែនមកនិយាយទេព្រោះឥឡូវពេលនេះតែយើងត្រូវនិយាយរឿងយើងអ្នករងគ្រោះពលរដ្ឋអ្នករងគ្រោះត្រូវតែទៅជាគ្នាតើយើងសុខចិត្តទុកប្រទេសយើងគ្រួសារយើងឲ្យវារស់ឲ្យវាស្លាប់ទៅតាមដំណើរពេលវេលាដែលបុគ្គលម្នាក់គេអស់ក៏ទៀងគេចាក់ចាយបែបហ្នឹងអាហ្នឹងឬមួយយ៉ាងម៉េចអារួមមួយយ៉ាងម៉េចឥឡូវយើងគិតនំនេះយើងគិតមើលយើងគិតយ៉ាងម៉េចព្រោះឥឡូវហ្នឹងបងប្អូនពិសេសអ្នកក្រីក្រអ្នករងគ្រោះដោយសារទឹកជំនន់ឥឡូវនិយាយថ្មីថ្មីអ្នកទឹកជំនន់ឥឡូវយើងអាចមានសង្ឃឹមខ្លះមានសប្បុរសជនចិត្តទៅឬបងប្អូនខ្លះអ្នកខ្លះមួយថ្ងៃទទួលបានអំណោយ3 4ដងហ៎ប៉ុន្តែអំណោយហ្នឹងតើគេនឹងជួយយើងក្នុងរយៈពេលប៉ុន្មានអំណោយហ្នឹងអាចទៅដោះស្រាយបំណុលយើងបានទេព្រោះតាមដឹងប្រជាពលរដ្ឋដែលទទួលរងគ្រោះទឹកជំនន់នេះទាំងអ្នកស្រុកស្រែចំការទាំងអ្នកនៅភ្នំពេញសត្វតែអ្នកមានបំណុលហ្នឹងអញ្ចឹងយើងសួរវិញតើអំណោយហ្នឹងវាអាចទៅដោះស្រាយបំណុលរបស់យើងបានទេ
អាចដោះស្រាយទៅការចំណាយធំធំរបស់យើងនោះបានទេបានអរគុណគេបានមករយៈពេលដែលយើងអត់ដែលយើងពិបាកនេះជឿធម្មទៅបានអរនឹងយើងត្រូវអរគុណអ្នកដែលគេបេះពីមាត់ពីកគេទៀតក្នុងស្រុកនិងក្រៅស្រុកហ្នឹងហ្នឹងយើងទទួលស្គាល់គឺជាការពិតហើយយើងត្រូវការប៉ុន្តែអ្វីដែលយើងគិតទៅមុខទៀតគិតទៅមុខទៀតតើយើងត្រូវរបៀបម៉េចតើយើងត្រូវដោះស្រាយបញ្ហារបស់យើងយ៉ាងម៉េចដូចខ្ញុំនិយាយដដែលយើងអត់មានសង្ឃឹមថាអង្គុយរងចាំទេវតាប្រអិនឬមួយសហប្រជាជាតិឬមួយបុគ្គលហ៊ុនសែនមកជួយដោះយើងអត់ទេយើងដឹងតែច្បាស់ថាគេអត់ជួយដោះយើងទេគឺគេឲ្យរស់តាមរបៀបប៉ុណ្ណឹងទៅតាមបំណាយយើងទៅអញ្ចឹងសរុបឲ្យខ្លីមកវិញពេលនេះខ្ញុំសូមឲ្យតាមគំនិតខ្ញុំមើលឃើញណាដែលខ្ញុំនិយាយដដែលអស់ហ่าខ្ញុំនិយាយដដែលរឿងមុនសាយនិយាយដដែលតាមគំនិតខ្ញុំមើលឃើញពេលនេះគឺមានមតិយោបាយតែមួយគត់គឺប្រជាពលរដ្ឋខ្មែររួមគ្នាគិតឲ្យធ្វើតែម្ដងគុំគិតឲ្យប្រាកដចិត្តកើតទុកនៅក្នុងស្រុកនៅក្នុងផ្ទះគឺរួមគ្នាធ្វើតែម្ដងធ្វើអ្វីដែលយើងធ្វើពេលនេះខ្ញុំជឿជាក់ថាបងប្អូនមិនអាចទៅធ្វើអ្វីបានទេខ្ញុំជឿជាក់ថាបងប្អូនធ្វើហើយបងប្អូនខិតខំរកស៊ីខិតខំប្រកបរបរអ្នកខ្លះធ្វើស្រែធ្វើចការហ្នឹងគឺទឹកលិចហូរខ្ទេចខ្ទីបាត់អស់ហើយអាលៀតអាលុតអាលាយអស់ហើយខ្ចីបលលុយកាក់គេដើម្បីមកជិតទិញជីទិញពូជទិញសាំងធ្វើស្រែធ្វើស្រូវហ្នឹងគឺខ្ទេចខ្ទីអស់ហើយណាវាបងប្អូនធ្វើហើយប៉ុន្តែអ្វីដែលបងប្អូនមិនតាន់បានធ្វើនេះគឺមកដោះស្រាយវិបត្តិនយោបាយព្រោះយើងដឹងហើយវិបត្តិនយោបាយនេះគឺជាការធ្វើអរាំងស្ទះសេដ្ឋកិច្ចកម្ពុជាការដែលធ្វើអរាំងស្ទះការងាររបស់កម្ពុជាការបង្កើតគ្រោះទាំងឡាយដល់ពលរដ្ឋកម្ពុជាខ្លួនយើងអាវិបត្តិនយោបាយអានោះព្រោះច្បាស់ណាស់បងប្អូនគិតមើលតែប៉ុណ្្នេះទៅសម័យខ្មែរក្រហមបងប្អូនខ្លះថាមិនគិតទេគូរឿងនយោបាយទេគិតតែនៅក្នុងវត្តបួសរៀនគិតតែនៅក្នុងវត្តសុំសិលហ្នឹងប៉ុន្តែពេលវិបត្តិនយោបាយបានមកដល់តើទៅបួសរៀនសុំសិលណាបានគឺគេកំទេចវត្តអំពើល្អដែលយើងធ្វើហ្នឹងគឺគេកំទេចហើយអញ្ចឹងបើសិនណាយើងមិនដោះស្រាយប្រភពនៃបាការបង្កើតឲ្យមានគេថាវិបត្តិសង្គមកាលណាសង្គមវាមានវិបត្តិហើយទោះបីយើងមនុស្សម្នាក់ធ្វើអំពើល្អយ៉ាងណាក៏វាដោះមិនចេញដែរអញ្ចឹងអ្វីដែលយើងត្រូវគិតពេលនេះគឺយើងត្រូវរួមគ្នាដោះស្រាយរឿងវិបត្តិនយោបាយព្រោះវិបត្តិនយោបាយនេះយើងដឹងហើយខ្ញុំទទួលស្គាល់បងប្អូនថារឿងបាត់នេះវិបត្តិនយោបាយទុកឲ្យអ្នកនយោបាយដោះស្រាយទៅប៉ិនឥឡូវហ្នឹងអ្នកនយោបាយវាអត់ដោះស្រាយហើយអ្នកនយោបាយដែលបង្កើតបញ្ហាអ្នកដែលកូនសោដើម្បីដោះស្រាយបញ្ហាគឺលោកហ៊ុនសែនហើយលោកហ៊ុនសែនក៏អត់ដោះស្រាយអញ្ចឹងកូនសោកលុះទី2គឺពលរដ្ឋហ្នឹងឯងមិនបានខ្ញុំនិយាយថាត្រូវដោះស្រាយវិបត្តិនយោបាយបងប្អូនក៏លេខទៅមើលក្រោយអូខ្លីមិនបាច់ចាំដល់សម័យខ្មែរក្រហមមិនបាច់សម័យ79
យើងមើលមុនថ្ងៃដែលគេរំលាយគណៈបក្សសង្គ្រោះជាតិនៅពេលដែលសមរង្ស៊ីកឹមសខានៅមូលគ្នានៅក្នុងប្រទេសជីវភាពយើងការរស់មនុស្សរបស់យើងការងាររបស់យើងសบายពលរដ្ឋខ្មែរកាលហ្នឹងសบายណាទោះបីតែទីផ្សារនឹងវាមិនទាន់មិនអាចទទួលបានការងារមិនអាចទទួលយកគ្រប់គ្រាន់យុទ្ធអយុទ្ធរសង្គមវានៅកើតមានក៏ប៉ុន្តែក៏ប៉ុន្តែបើយើងប្រៀបធៀបបច្ចុប្បន្ននេះដែលបច្ចុប្បន្នអវត្តមានរបស់គណៈបក្សសង្គ្រោះជាតិអវត្តមានថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិបងប្អូនឃើញមានវិបត្តិអីខ្លះបងប្អូនជួបបញ្ហាខ្លះបងប្អូនខ្លះចេះសុខសบายទៅខ្ញុំឃើញហើយយើងជាពលរដ្ឋយើងចេះតែសុខសบายទៅពេលខ្លះខ្ញុំសង្វាយទឹកលិចទៀះអស់មិនដឹងជាគ្នាគិតមិនណោមនេះរំណោមនេះជ្រៀងនៅក្នុងទឹកសុខសบายរំក្នុងទឹកទៅអាហ្នឹងយើងគេថាយើងជាពធុជនយើងគិតអីវាមិនដល់ដោះអីមិនចេញគឺមានតែតាមដំណើរតាមដំណើររំសុខសบายទៅក្នុងទឹកទៅហើយបងប្អូនសពថ្ងៃនេះមិនឃើញខ្លះហ្នឹងមិនថាខ្ញុំនិយាយដូចឆ្នាំមិនថាបងប្អូនមិនយល់បងប្អូនមិនដឹងទេមានថាពលរដ្ឋខ្មែរមិនដឹងណាសង្គមកំពុងតែវឹកវរប៉ុណ្ណឹងស្ថានភាពនយោបាយកំពុងតែដុតដាបប៉ុណ្ណឹងគឺបងប្អូនខ្លះស្ទើរតែទាំងអស់គឺដើរសบายជ្រៀងផងរំផងស៊ីផឹកអីចឹងទៅដល់ពេលយប់ងុយគេងចូលគេងមិនចាប់ដើមគិតទាំងអស់គ្នាមានអារម្មណ៍ថាពិបាកចិត្តទាំងអស់គ្នាគឺកាច់ទុកពិបាកចិត្តដេកសងំក្នុងផ្ទះងើបឡើងភ្លេចអស់ហ៎ភ្លេចអស់ទៅហាងកាហ្វេហាងកន្ទាវទៅភ្លេចទៅទៀតតាមដំណើរសบายជ្រៀងរួមមានធុងបាសធុងអីធ្វើគៀងរួមប៉ុន្តែកំពុងតែយើងកំពុងសบายនៅក្នុងគេថាត្រង់ខ្លាក្នុងសบายនៅក្នុងគុកអត់ចិញ្ចៀនយើងកំពុងសบายនៅក្នុងសង្គមដែលមានមេរោគរួមរឹតពេញខ្លួនយើងទាំងអស់ឈឺគឺស្លាប់តែម្ដងអាហ្នឹងគេចឹងគឺស្លាប់តែម្ដងហើយចាប់ដើមយំហួយតែម្ដងយំចប់យកសពសមាជិកនឹងទៅកប់បាត់សบายទៀតអាហ្នឹងធ្វើម៉េចយើងអត់មានបន្ទោសទេមនុស្សណាសង្គមណាក៏ដូចសង្គមណាវាចឹងប៉ុន្តែសម្រាប់សង្គមស៊ីវិល័យប្រទេសពលរដ្ឋគេដែលមានការចេះដឹងដែលគេមានការទទួលខុសត្រូវចំពោះប្រទេសជាតិគេចំពោះអនាគតកូនចៅគេចំពោះអនាគតខ្លួនគេគេអត់មិនចាំទេបងប្អូនមើលតែពលរដ្ឋសៀមបើនិយាយពីពលរដ្ឋសៀមរស់នៅសពថ្ងៃប្រៀបធៀបទៅនឹងស្ថានភាពនៃការរស់នៅរបស់បងប្អូនរបស់ពលរដ្ឋខ្មែរយើងគេស្រួលជាងណាគេស្រួលជាងលក្ខខណ្ឌដែលគេរស់នៅសៀមរស់នៅសពថ្ងៃគឺគេមានលក្ខខណ្ឌទាំងផ្លូវច្បាប់ទាំងសេរីភាពទាំងសន្តិភាពអីហ្នឹងគឺគេមានលក្ខខណ្ឌល្អជាងយើងច្រើនណាប៉ុន្តែគេប្រមាថមើលថាការគ្រប់គ្រងរបស់មេដឹកនាំគេរាល់ថ្ងៃនេះវាឈានទៅអល់មានវិបត្តិនយោបាយក្នុងសង្គមវិញអញ្ចឹងកាលណាមានវិបត្តិនយោបាយអ្នកនយោបាយនឹងនយោបាយដោះមិនចេញវិញមកដល់ខ្លួនគេដែលជាពលរដ្ឋរស់នៅក្នុងសង្គមអញ្ចឹងគេអត់ទេគេរួមគ្នាដោះគឺជាបន្តគេដោះជាបន្តគេទុកឲ្យដល់អត់នៅយូរទេគេអត់ទុកឲ្យយូរទេកាលនៅរស់អានឹងវាទៅជារោគរ៉ាំរ៉ៃទៅជារោគមហារីកអានឹងងើបមួយសម្លាប់មួយងើបមួយចាប់មួយងើបមួយដាក់មួយអញ្ចឹងគេអត់ទេ
គេអត់ឯងគេក្រោកភ្លាមហើយគេក្រោកស្រោបគ្នាតែម្ដងហើយខ្ញុំសុំបើកមុខកញ្ចក់បន្តិចក៏ឯងហ្នឹងរឿងពលរដ្ឋថៃរឿងអ្នកនយោបាយថៃអ្នកកាន់អំណាចថៃទាំងក្រមរាជវងផងទាំងក្រមស្ដេចផងពួកនឹងផ្ដាច់ការសាហាវខូខូជាងមេដឹកនាំផ្ដាច់ការនានាលើពិភពលោកទៀតហ្នឹងនិយាយអស់សាហាវជាងស្រុកខ្មែរទៀតហ្នឹងអាណាប្រឆាំងគឺសម្លាប់ចោលមិនមែនធំដាក់គុកឲ្យមានគុកប្រហារមានទោសប្រហារជីវិតអាណាប៉ះពាល់ដល់ស្ដេចណាអត់បានទេណាប៉ុន្តែនៅពេលដែលងើបស្រោគ្នាដល់ពលរដ្ឋគេស្រោគ្នាពួកនឹងវាអត់ហ៊ានអ្នកខ្លះគេថាអូថៃពលរដ្ឋថៃគេចេះតែហ៊ានមកពីមន្ត្រីប៉ូលីសទៅហ៊ានគេនឹងគេឯករាជ្យគេមិនខូខើខូខើដូចតែគ្នាហ្នឹងប៉ុន្តែបងើបមួយឡើងមួយគេចាប់គេវាយគេសម្លាប់មើលតែច្រឡើមតែតពួននៅស្រុកខ្មែរគេចាប់បានសម្លាប់បាត់ហើយនឹងយកទៅសម្លាប់នៅណាហ្នឹងឮថាដល់បាត់សមុទ្រផងនេះខ្ញុំនិយាយដដែលរឿងខ្ញុំនិយាយដដែលបងប្អូនដឹងណាព័ត៌មានហ្នឹងណាអញ្ចឹងអារឿងហ្នឹងរឿងស្រុកសៀមបើលើកងើបអាពេះអាប៉ោះដោយស្រុកខ្មែរគឺវាចាប់វាបាញ់សម្លាប់សាហាវជាងស្រុកខ្មែរផងនិយាយអូមេដឹកនាំអស់ហ្នឹងឯក្រមស្ដាច់ហ្នឹងសាហាវជាងស្រុកខ្មែរផងប៉ុន្តែដល់ពេលងើបស្រុកគ្នាងើបស្រុកគ្នាអាប៉ូលីសទាហាននឹងវាចាប់ដើមហ៎ចាប់ដើមថាបើវាមកទូបីវាមកគាំទ្រពលរដ្ឋក៏អាប្រយុទ្ធហ្នឹងក៏មិនអាចធ្វើឲ្យគេបានព្រោះប្រយុទ្ធប្រឈមនឹងបាត់ពីអំណាចហើយព្រោះគេមិនហឹងទឹកចិត្តពលរដ្ឋរបស់គេយុវជនរបស់គេអត់បកថយទេញ៉ឹងគេត្រូវទៅនៅជាមួយប្រដ្ឋដើម្បីការពារទូនាទីគេឲ្យគេខ្លាយទៅជាគេថាស្ថាប័នឯករាជ្យស្ថាប័នបច្ចេកទេសសុទ្ធសាធឃើញទេប៉ុន្តែកម្មឡើងមួយមួយងើបមួយមួយណាអត់ស្រុកគ្នាគឺចាប់ដូចតែគ្នាហើយកំតិចកំលាយប៉ះអីចោលដូចតែគ្នាអញ្ចឹងយ៉ាងណាមិញនៅប្រទេសយើងក៏ដូចគ្នាឥឡូវបើយើងងើបមួយហ៊ុនសែននឹងចាប់មួយវាសម្លាប់មួយវាដាក់គុកមួយឡើងទៅពេលប៉ោះឃើញអ្នកតស៊ូអ្នកឡើងប្រឆាំងហ៊ុនសែនមកឃើញយើងឃើញមុខដដែលហើយតែប៉ុណ្្នឹងនេះហ៊ុនសែនចាប់អស់កថយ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 ដល់អស់លីងណាដូចជាយុវជនថាវរៈតែប៉ុណ្្នឹងដល់ចាប់ហ៊ុនសែនចាប់ដល់អស់បានអស់នៅទៅពីក៏អូនយុវជនហ្នឹងសូមកត់សរសើរយុវជនថាវរៈនៅតែតស៊ូអញ្ចឹងដូចស្ត្រីថ្ងៃសក់ក៏យ៉ាងនៅតែតស៊ូចាប់ដល់អស់ប៉ុន្តែប្រសិនបើមនុស្សមកនគរងើបឡើងទាំងអស់គ្នាហ៊ុនសែនអត់អាចចាប់បានទេហ៊ុនសែនត្រូវរត់ដែរហើយពួកប៉ូលីសពួកទាហានមេទាហានហើយទាហាននៅតាមភូមិភាគតាមកងពលមួយមួយច្បាស់ជាឡើងមករួមគ្នាជាមួយជាប្រវត្តិហើយអានឹងវាឡូស៊ីកចឹងហ្មងនៅលើពិភពលោកពួកមេដឹកនាំផ្ដាច់ការនៅទីណាដូចទីណាគេខ្លាចពលរដ្ឋស្រុកគ្នាណាអញ្ចឹងបានហ៊ុនសែនប្រឹងណាប្រឹងឲ្យយើងឡើងអាពាហ៍ពោះចាប់ធ្វើបាបមើលដូចស្ត្រីថ្ងៃសុខឃើញគេចាប់ធ្វើបាបដាក់គុកហើយពលរដ្ឋយើងនៅដដែលអត់មានងើបអីអានោះវាធ្វើតាមដំណើរអញ្ចឹងសរុបឲ្យវិញដែលយើងត្រូវពីគ្រោះគ្នាទៅជាគ្នាអំពីកម្ពុជាយើងជួបគ្រោះថ្ងៃពេលនេះឥឡូវជួបគ្រោះពេលនេះគ្រោះច្រើនណាដូចខ្ញុំបានលើករៀបរាប់សង្ខេបខ្លីៗអមាញ់មិញហ្នឹងទី1អាកូវីដរឿងសកលពីបាត់នយោបាយគ្មានការងារធ្វើឥឡូវបញ្ហាគ្រោះទឹកចំនួនក្រោយគ្រោះទឹកចំនួនត្រូវស្ដារអីឡើងវិញទាំងអស់ជីវភាពគ្រួសារត្រូវស្ដារឡើងវិញហើយយើងមើលថាសមត្ថភាពរបស់លោកហ៊ុនសែននឹងគឺស្ដារមិនរួចទេពីគាត់មោទនភាពតែគាត់ដឹកនាំច
ិត្តកលាសាស្ត្រវត្តប៉ុន្តែគ្មានបានស្អីចាញ់គេដឹកនាំទៅ15ឆ្នាំទៅម៉ាណាត់ប្រទេសគឺជួនលួនប៉ុណ្ណាណាយោណាគេរីចម្រើនហើយលោកហ៊ុនសែនមោទនភាពថាដឹកនាំជាង4ទសវត្សអីប៉ុន្តែគ្មានបានអីគាត់មោទនភាពតែប៉ុណ្ណឹងមោទនភាពដែលរឿងគាត់ជាអ្នកដឹកនាំយូរនឹងឯងណាវាបំផ្លាញយ៉ាងខ្ទេចណាជាង40ឆ្នាំគឺបំផ្លាញខ្ទេចតែម្ដងអញ្ចឹងយើងទៅសង្ឃឹមអីឥឡូវយើងដឹងវិបត្តិគ្រោះភ័យរបស់កម្ពុជាអញ្ចឹងយើងដឹងនឹងអស់គ្នាហើយឥឡូវយើងត្រូវរួមគ្នាគិតរួមគ្នាដោះស្រាយហើយខ្ញុំដូចខ្ញុំនិយាយដដែលតួបីស្អែករួចខាងស្អែកខ្ញុំឡាយទៀតខ្ញុំឈប់និយាយរឿងហ៊ុនសែនហើយដឹងនិយាយទៅអីឥឡូវនិយាយទៅអីយើងដឹងនឹងអស់គ្នាថាគាត់ជាមនុស្សប្រិយស្័យជាមនុស្សដែលក្បត់ជាតិអញ្ចឹងហើយយើងទៅនិយាយទៅអីទៀតឥឡូវសួរទៅនិយាយទៅអីទៀតអញ្ចឹងហើយដំណោះស្រាយហ្នឹងយើងដឹងហើយអ្នកដំណោះស្រាយដើម្បីដោះស្រាយដកហ៊ុនសែនបានដើម្បីហ៊ុនសែនបញ្ចប់ចរិតពីបានគឺពលរដ្ឋយើងស្រុកគ្នាគឺឡើងស្រុកគ្នារឿងតែប៉ុណ្្នឹងវាអត់មានត្រូវនិយាយអីណាបើខ្ញុំត្រូវនិយាយជេរហ៊ុនសែនខ្លាំងបងប្អូនសប្បាយបងប្អូនចូលស្ដាប់ច្រើន view ច្រើន like ច្រើន follow ច្រើនប៉ុន្តែមានន័យអីវាអត់មានន័យអីហើយខ្ញុំយកទៅអីអា like ច្រើន view ច្រើនហ្នឹងបានប្រយោជន៍ស្អីអញ្ចឹងអ្វីដែលយើងចង់ដឹងតែយើងដែលខ្ញុំចង់និយាយហ្នឹងតែខ្ញុំនិយាយអស់សុខភាពខ្ញុំវាមិនល្អទេហើយខ្ញុំបើខ្ញុំសង្ងំរស់នៅស្រុកនេះខ្ញុំរស់ស្រួលហើយនិយាយអស់ទោះបីឥឡូវខ្ញុំមានសិទ្ធអីក៏ដោយប៉ុន្តែរដ្ឋនៅស្រុកនេះគេយកចិត្តទុកដាក់ខ្ញុំណាគេឲ្យតម្លៃខ្ញុំណាប៉ុន្តែវាធ្វើអញ្ចឹងវានៅអត់កើតវានៅមិនកើតព្រោះយើងអាណិតស្រុកយើងអាណិតពលរដ្ឋយើងសំណោះចំនួនក្រោយយើងយើងមិនអាចបញ្ឈប់បានទេខ្ញុំដឹងតែខ្ញុំអាចជួយឯងបានអ្វីដែលខ្ញុំអាចជួយបានគឺបបួលបងប្អូននេះមកគិតដូចថ្ងៃហ្នឹងបបួលគិតឈប់គិតរឿងជេរហ៊ុនសែនទៅណាត្រូវនាំគ្នាមកគិតថាធ្វើយ៉ាងម៉េចដើម្បីដោះអូនសែនចេញហើយឈប់គិតជេរអានេះជេរនោះឈប់វាអត់បានប្រយោជន៍ទេយើងមើលថៃថៃអត់ផលគេប្រយុទ្ធទៅបីប្រយុទ្ធគេថាគេនឹងសុខចិត្តកែនោះកែនោះគេថាគេព្រមប្រយុទ្ធកែប៉ុន្តែរឿងបំណងមកគេចង់ឲ្យប្រយុទ្ធចង់ចេញហើយគេអត់ជេរថាប្រយុទ្ធនឹងជាអាយ៉ងហ៊ុនសែនហើយប្រយុទ្ធនឹងជាអាយ៉ងបោះទេគេអត់ខ្វល់ទេគេថាធ្វើយ៉ាងម៉េចដកប្រយុទ្ធចេញតើណាដកប្រយុទ្ធចេញអារឿងប្រទេសថៃវាធ្វើលំនាំតាមហ៊ុនសែនឬមួយអាយ៉ងនេះអាយ៉ងនោះវាចប់អាយ៉ាងណាវិញយើងកុំទៅជេរយួនជេរចិននិយាយអីឥឡូវឈប់ទៅតាដកហ៊ុនសែនចេញអាយួនអាចិនវាលេងហ៊ានឆ្លៀនពៀនស្រុកយើងហ្នឹងវាហ៊ានយកស្រុកយើងហ្នឹងនិយាយឲ្យសរុបឲ្យខ្លីចឹងហើយឈប់ទៅអារឿងបញ្ហាយើងមិនព្រមដោះស្រាយយើងទៅបន្ទោសគេហើយទាស់ចិត្តអីបន្តិចអាខ្មែរគ្នាឯងសោះកាត់ផ្កាយដាក់លើថ្ងាអានេះយួនអានេះចាប់អីតាអស់អលីរឿងរបស់យើងមិនមែនរឿងអស់ហ្នឹងទេរឿងរបស់យើងគឺរឿងយើងមែនមេដឹកនាំប្រជាការហើយយើងត្រូវរួមគ្នាដើម្បីដកអាមេដឹកនាំប្រជាការហើយដើម្បីដកអាមេដឹកនាំប្រជាការបានគឺត្រូវរួមគ្នាធ្វើមិនខ្មិចនោះដាស់ពលរដ្ឋខ្មែរឲ្យក្រោកឡើងឲ្យរួមគ្នាឲ្យក្រោកឡើងមិនអាចទៅដេកលក់អញ្ចឹងហើយដោះមិនចេញទេមិនអាចមកនាំគ្នាដេកជេសៃជេឈោជេនឹងចេញទៅខ្ញុំនៅអ្នកជេហ៊ុនសែនជាងគេហ្នឹងដល់ហ៊ុនសែនខឹងញងងាប់ប៉ុន្តែវាមានន័យយើងគិតទៅបងមិនបានខ្ញុំថាมันមានន័យដោយសារមហាជនខ្មែរពលរដ្ឋខ្មែរយល់អស់ហើយដឹងអស់ហើយ
ចឹងអ្វីដែលមិនទាន់ដឹងគឺរឿងដែលមិនទាន់ធ្វើដឹងខ្ញុំជឿថាពលរដ្ឋដឹងថាបង្ងើបស្រោគ្នាគឺដកមិនសែនបានណាតែរួមគ្នាគឺហ៊ុនសែនខ្លាចហើយតែដកហ៊ុនសែនបានយួនចិននឹងដកចេញដីហ្នឹងបាទខ្ញុំជឿថាពលរដ្ឋដឹងដល់ងោះអាហ្នឹងខ្ញុំជឿថាយល់ដល់ងោះដូចគ្នានឹងឯងប៉ុន្តែអ្វីដែលយើងមិនទាន់ធ្វើមិនទាន់ដឹងគឺអត់ទាន់ធ្វើអត់ទាន់ធ្វើអត់ទាន់រួមគ្នាអត់ទាន់ខកធ្វើអាហ្នឹងជារឿងមួយដែលយើងត្រូវគិតហើយរឿងផ្សេងមួយទៀតដែលខ្ញុំត្រូវងាកមកអ្នកនយោបាយប្រជាវិញអ្នកស្នាហាជាតិខ្ញុំនិយាយអ្នកនយោបាយមិនមែនសម្គាល់តែអ្នកតែពួកសង្គ្រោះជាតិមកមុខឯណាមិនអញ្ចឹងបងប្អូនមិនមែនសម្គាល់តែសង្គ្រោះជាតិទេខ្ញុំនិយាយនយោបាយនិយាយទូទៅអ្នកដែលគិតពីរឿងនយោបាយអ្នកដែលគិតពីរឿងចង់ដូរហ៊ុនសែននិយាយឲ្យខ្លីខ្ញុំចង់និយាយទូទៅត្រូវគួរតែផ្អាកឈប់ទៅរឿងអាដេកសម័យសម័យឲ្យគិតមកទាស់អាអ្នកតស៊ូចង់ដូរហ៊ុនសែនដូចគ្នានឹងឯងចិត្តទាស់អារឹងវាអត់បានប្រយោជន៍អីទេអានឹងគួរឈប់ទៅវាអត់បានប្រយោជន៍ទេហើយជួនកាលយើងនិយាយហ្នឹងវាដូចជានិយាយឲ្យការពារហ៊ុនសែនទៅទៀតហើយយើងវាចិត្តចង្អៀតពេកណាពេលខ្លះអ្នកស្នាជាតិហ្នឹងពេលខ្លះចិត្តចង្អៀតពេកណាខ្លះដល់ពេលអាចិត្តចង្អៀតពេកអាការប្រតិកម្មរបស់យើងមកលើអ្នកដែលតស៊ូដើម្បីដូនសែនដូចគ្នាវាហាក់បីដូចជាជួយហ៊ុនសែនយើងខ្ញុំលើកឧទាហរណ៍តូចមួយសូមអភ័យទោសខ្ញុំមិនប៉ះប៉ះខ្ញុំមានទម្លាប់ជាក់ស្ដែងនិយមតែខ្ញុំនិយាយខ្ញុំលើកឈ្មោះគេសូមទោសខ្ញុំសូមលើកព្រោះបើមិននិយាយយើងអត់ដឹងទេអានិយាយមិនចំហ្នឹងពលរដ្ឋខ្មែរយើងភាគច្រើនអត់ដឹងទេគាត់ដឹងតែនយោបាយគេគ្នាគេគង្គងតែត្រូវគ្នាវិញគាត់យល់អញ្ចឹងណាព្រោះដោយសារអ្នកនយោបាយអត់ព្រមនិយាយត្រង់ឥឡូវខ្ញុំនិយាយត្រង់សូមទោសខ្ញុំសូមនិយាយត្រង់ខ្ញុំនិយាយប្រហែលថ្ងៃមុនខ្ញុំឃើញលោកប្អូនគឹមសុខលោកប្អូនគឹមសុខប្អូនខ្ញុំឯងប្អូនគឹមសុខនៅសុខអីមួយគ្នាប៉ិនតែស្គាល់តែជួបគ្នាតែស្គាល់គ្នាប៉ិនធ្លាប់តាម Facebook យើងប្អូនគឹមសុខក៏ធ្វើ comment របស់គាត់មួយពាក់ព័ន្ធទៅនឹងហ៊ុនសែនកម្រាមហូវ៉ាន់ហើយ comment របស់គាត់ហ្នឹងណាវាហាក់បីដូចជាយកយុទ្ធសាស្ត្ររបស់ហ៊ុនសែនទៅប្រើហ៊ុនសែនព្រោះហ៊ុនសែនគាត់និយាយអញ្ចឹងក្នុងន័យហ្មងក្នុងន័យធ្វើឲ្យអ្នកតស៊ូឈប់ទុកចិត្តគ្នាគាត់បង្កើតពាក្យសង្ស័យឬគាត់និយាយថាអាសំលេងដែលគេថាឲ្យអាយដាមហូវ៉ាន់បញ្ហាអាយដាមហូវ៉ាន់ទៅបញ្ជាទៅកូនចៅគឺថាសំលេងយកពីស៊ូមប្រជុំស៊ូមដល់ពេលបងអូនហូសុកអូបអូនគឹមសុកគាត់និយាយតាមហ៊ុនសែនដែរគាត់និយាយតាមហ៊ុនសែនដែរតាមពិតមិនមែនអាណាក្នុងបច្ចេកទេសអាប្រជុំស៊ូមនេះអាស៊ូមនេះมันអាចរីខອດបានទេមិនអាចថតបានទេហើយมันសំលេងតែគេយកពីអាយដមហូវ៉ាន់ហ្នឹងគឺរបៀប voice record ទេមិនជាសំលេងថតក្នុងស៊ូមទេមានអាណាយកបានប៉ិនហ៊ុនហេតអីហ៊ុនសែននិយាយហ៊ុនសែនអត់ល្ងងទេតែបងហ៊ុនសុខអាចថាល្ងងក៏បានល្ងងផ្នែកបច្ចេកវិទ្យាបងអត់យល់ណាណាហ៊ុនសែនគាត់មិនល្ងងប៉ះគាត់និយាយអញ្ចឹងដើម្បីបោះការសង្ស័យកុំឲ្យ
អើយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទាំងក្នុងស្រុកក្រៅស្រុកចូលប្រជុំគ្នាក្នុងស្រូមព្រោះហ៊ុនសែនដឹងថាសង្គ្រោះជាតិនឹងធ្វើការអរគេធ្វើតាមស្រូមហ្នឹងឯងហើយហ៊ុនសែនចាប់អត់បានទេដល់ពេលហ៊ុនសែនបោះអញ្ចឹងមកបងអូនកឹមសុខគាត់អត់យល់គាត់អត់ចេះអាបច្ចេកជាតិគាត់ទៅតាមហ៊ុនសែនដែរគាត់ថាអូប្រហែលជាហូវាត់ហ្នឹងអត់ទុកចិត្តទុកចិត្តអ្នកដឹកនាំនឹងពេកអ្នកដឹកនាំកពូឬមេលោកហូវាត់ហ្នឹងនាំឲ្យសម្លេងហ្នឹងឯងក្នុងន័យគាត់ថាអ្នកដឹកនាំហ្នឹងទីក្នុងគណៈបកសង្គ្រោះជាតិថតសម្លេងទៅឲ្យហ៊ុនសែនឈួតសតអាហ្នឹងអត់យល់ហ្នឹងដល់ហ៊ុនសែនគេចង់ឲ្យយើងនិយាយអញ្ចឹងគេចង់ឲ្យយើងនិយាយអញ្ចឹងគេចង់ឲ្យយើងសង្ស័យហ៊ីអញ្ចឹងតាមពិតអត់ទេអាសម្លេងលោកអើយហូវាន់និយាយហ្នឹងគឺគាត់ថតឲ្យកូនចៅគាត់ដល់ពេលគេចាប់បានកូនចៅគាត់ទៅគេយកទូរស័ព្ទបានអាសម្លេងនៅក្នុងទូរស័ព្ទគេថា voice record ផ្ញើទៅជា document កាលគេចាប់ទូរស័ព្ទបានគេឆែក Facebook យើងឬមួយ signal អីទៅគឺវាឃើញនៅក្នុង messenger ហ្នឹងហើយណារីអែក្នុង Zoom នោះគេគ្មានដឹងទេហ៊ុនសែនគាត់យកថាហើយទីពីរអាហ្នឹងគាត់ចាប់ទូគាត់ឆ្លាតដែរគាត់ធ្វើចឹងដើម្បីបំបាក់ស្មារតីថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិហ្នឹងកុំឲ្យឈានចូលប្រជុំឲ្យសង្ស័យគ្នាដល់ពេលលោកប្អូនហូសុកខ្ញុំគ្នាអត់យល់អាហ្នឹងគ្នាមកខមមិនអញ្ចឹងដល់ពេលខមមិនអញ្ចឹងដូចទៅជួយបន្តហ៊ុនសែនអញ្ចឹងទៅជួយ29ហ៊ុនសែនតំណងគាត់ចង់20កុំឲ្យពួកសង្គ្រោះជាតិចូលរួមប្រជុំក្នុងស្រូមហ្នឹងអញ្ចឹងបានអាកន្លែងហ្នឹងធ្វើវិភាគសិនភាគសិនគិតសិនពេលខ្លះយើងគិតមិនដល់បញ្ញាយើងមិនដោះយើងត្រូវស៊ូគេអ្នកបច្ចេកទេសព្រោះពេលខ្លះខ្ញុំជឿថាបងហូសុកគ្នាមិនសូវឆ្លាតទេយើងនិយាយដូចតែខ្ញុំដែរអបាយបោយដូចគ្នាប៉ុន្តែគាត់ថាអើគេប្រកែវោហាសាហ្នឹងទទួលស្គាល់ប៉ុន្តែវោហាសាហ្នឹងអាហ្នឹងមិនដឹងយកមិនអាហ្នឹងយើងឥឡូវខ្ញុំនឹងចង់និយាយអាវោហាសានិយាយអាធ្វើតែម្ដងអញ្ចឹងយើងត្រូវតែតាក់ទងគ្នាតាក់ទងគ្នាស៊ូគ្នាយើងក៏តាមបញ្ជាក់អាហ្នឹងបញ្ជាក់អាហ្នឹងមកអ្នកមូលដ្ឋានមួយចំនួនគាត់មិនដឹងគ្នាខ្លាចដែរណាខ្លាចរអើដែរណាប៉ុន្តែខ្ញុំលើកមកថ្ងៃហ្នឹងគឺខ្ញុំចង់ជម្រាបថាអត់ទេអាប្រជុំស៊ូមនេះគ្មានអាណាគេយកបានទេគ្មានអាណាដឹងពីសុំបីប្រធាននីតិប្បញ្ញត្តិលើពិភពលោកគេប្រជុំស៊ូមហ្នឹងហើយបើចេះតែគេយកបានមកងាប់អីអាគេហៅថាសន្តិសុខផ្ទៃក្នុងប្រទេសគេមិនអលីបាត់ទៅហើយអាហ្នឹងអញ្ចឹងណាអញ្ចឹងសូមបងប្អូនជំនុំជាតិទាំងអស់សូមពន្យល់ច្រឡំកន្លែងហ្នឹងហើយលោកប្អូនហូសុកហ្នឹងក៏អឺច្រឡំហូសុកចិត្តសូមទោសគុំសុកហ្នឹងអឺសូមលោកប្អូនយល់អាហ្នឹងផងអាហ្នឹងមិនមែនជាការថតហើយមិនមែនថ្នាក់ដល់នាំសង្គ្រោះជាតិណាខ្ញុំនិយាយអស់ទៅណាត់នាំសង្គ្រោះជាតិហ្នឹងបើនិយាយសឹកមាត់ពីរនេះបើនិយាយធ្វើការអស់ហើយបើអាការនិយាយតាមទូរស័ព្ទតាម Zoom ហ្នឹងវាដាច់ឆ្លឹកជាតិដាច់បាត់ហើយអ៊ីចអ៊ីមមួយសុហួរអ៊ីចអ៊ីមមួយសុហួរនិយាយអត់ត្រង់អញ្ចឹងប្រាប់ហ៊ុនសែនអត់ត្រង់អញ្ចឹងបដ ாய் ទៅប្រាប់បងអូនគឹមសុខអីឲ្យដឹងឲ្យដឹងអញ្ចឹងបដ ாய் ទៅហើយឥឡូវហ្នឹងគាត់មកអូសខ្ញុំអ្នកឈឺនោះមកជួយថែមកទៀតអាហ្នឹងយើងនិយាយឲ្យសរុបឲ្យត្រង់អញ្ចឹងណាអាហ្នឹងអញ្ចឹងបានថាសុំឲ្យអ្នកស្នាយជាតិណាយើងត្រូវចាក់អូតលីគុំចឹងអៀតអាឡូវយើងទៅចឹងអៀតបានប្រយោជន៍ស្អីហ៊ុនសែនដឹករត់ចោលស្រុកដូចតែគ្នាហ្នឹងឯងអាអ្នកនៅក្នុងស្រុកហ៊ុនសែនធ្វើបាបគ្មានសេរីភាពអីដូចតែគ្នាហ្នឹងឯងអ្នកនៅក្នុងស្រុកអត់មានសេរីភាពអីដូចអាណត្តិលោកប្រធានកឹមសុខាយើងមើលលោកគ្មានបានធ្វើអីតាមត្រឹមចែកដូងចែកអីហ្នឹងពូចែកអីលោកធ្វើអាហ្នឹងក្នុងនាមគាត់ជាអ្នកនយោបាយអ្នកគិតរឿងជាតិគាត់អាហ្នឹងសំដែងការខ្វាយខ្វល់អំពីទុកលំបាករបស់ជាពលរដ្ឋដែរយើងធ្វើបានប៉ុណ្្នឹង
បើពលរដ្ឋលោកមិនងើផងប៉ិនពលរដ្ឋងើបអានឹងយើងទៅទាំងអស់គ្នាលោកប្រធានគណៈសង្ឃាគាត់មិនដដែលចែកដូងចែកអង្គអញ្ចឹងដែរគាត់ដឹងថារឿងដោះស្រាយសង្គមខ្មែរបានគឺរឿងដូរដោះស្រាយវិបត្តិនយោបាយហ្នឹងមិនគាត់មិនដឹងប៉ិនឥឡូវគាត់ទៅធ្វើម៉េចម្នាក់គាត់រៀនធ្វើខ្លះមុនសិនចាប់ដាក់គុកគេឥឡូវហ្នឹងអានឹងយើងនិយាយឲ្យស្មោះត្រង់ណាអានេះខ្ញុំនិយាយត្រង់អស់ពីត្រង់អានឹងសុំបងប្អូនចូលរួមជាតិជ្រាបហើយនាំនេះគិតឡើងវិញគិតឡើងវិញណាទាំងអ្នកនយោបាយក្តីទាំងពលរដ្ឋក្តីគិតឡើងវិញយើងអត់អាចនាំគ្នានិយាយអបាយចឹងទេពេលនេះយើងត្រូវនាំគ្នាធ្វើគឺរួមគ្នាងើបឡើងដោះស្រាយវិបត្តិនយោបាយឲ្យហ៊ុនសែននេះបើណាគាត់មិនភ័យទេណាគាត់សន្តិភាពហ៎ណាគឺគាត់អរគុណសន្តិភាពនឹងមានន័យរបស់គាត់ណាសន្តិភាពរបស់គាត់គាត់អរគុណមានន័យប៉ិនមានន័យយ៉ាងម៉េចគឺអត់មានពីណាឡើងទៅប្រឆាំងតតវ៉ាការដឹកនាំផ្ដាច់ការរបស់គាត់ទូបីក្រទូបីបបាជាពាក្យបំណុលគេវ៉ាន់កពលរដ្ឋអត់មានងើបគឺស្រែកតែលោកសំអង្ស៊ីស្រែកតែពួកប្រឆាំងក្រៅប្រទេសទៅនឹងឯងអញ្ចឹងឃើញគេគាត់សន្តិភាពគាត់ថាគ្មានពីណាមានពីណាទៅរុញទៅច្រានគាត់ឲ្យធ្លាក់ពីអំណាចទេទូបីគាត់ផ្លួចផ្លំរិះគាត់កាត់ទឹកកាត់ដីឲ្យបងប្រទេសគាត់ឲ្យប្រទេសទៅចិនទៅអីគាត់ថាគ្មានអាណាមករុញមកច្រានគាត់ទេឃើញគាត់អរគុណសន្តិភាពត្រូវរបស់គាត់គាត់អរគុណសន្តិភាពប៉ុន្តែយើងជាពលរដ្ឋអ្នករួមគ្រួយើងជាអ្នកនយោបាយដែលកំពុងហ៊ុនសែនដេញហ្នឹងយើងសត្វជាអ្នកអត់មានសន្តិភាពណាអត់មានសន្តិភាពហើយយើងមិនត្រូវទៅអរគុណសន្តិភាពទេយើងត្រូវរួមគ្នាដើម្បីទៅយកសន្តិភាពទៅវាយយកសន្តិភាពព្រោះអសន្តិភាពនេះមិនមែនកើតឡើងដោយសន្តិភាពទេសន្តិភាពនេះមិនមែនកើតឡើងដោយសន្តិភាពទេសន្តិភាពនេះកើតឡើងដោយសកម្មភាពណាបើនិយាយពីសម័យសង្គ្រាមសន្តិភាពកើតឡើងពីការធ្វើសង្គ្រាមនិយាយឲ្យផ្លៃអស់តែម្ដងប៉ុន្តែសម័យជនរាជការនេះសន្តិភាពនឹងមាននៅពេលដែលមានពលរដ្ឋទាំងអស់ដើរចេញពីផ្ទះទៅអុសកកជនរាជការមានសកម្មភាពទៅអុសជនរាជការអានឹងតែមានសន្តិភាពណាសន្តិភាពមិនបាច់កើតមានឡើងដោយយើងនៅអង្គុយសន្តិភាពអត់ធ្វើអីសោះអញ្ចឹងទេគឺសន្តិភាពពិតប្រាកដកើតឡើងពីសកម្មភាពអហិង្សាសកម្មមិនមែនអហិង្សាដេកនៅទាំងទេនិយាយឲ្យខ្លីណាអញ្ចឹងសន្តិភាពមិនអាចយកបានដោយការអង្គុយស្ងៀមអគុណសន្តិភាពទេអត់ទេអញ្ចឹងចែកឲ្យដាច់ចែកឲ្យដាច់ណាលើលោកនេះសន្តិភាពមិនមែនមានបានមកដោយភាពស្ងៀមស្ងាត់ទេលើលោកនេះសន្តិភាពបានមកដោយការងើបឡើងដើរលើខ្នងអូកជួនដាច់ការអានឹងត្រូវដឹងសន្តិភាពពិតប្រាកដបើសម័យសង្គ្រាមសន្តិភាពកើតឡើងដោយការធ្វើសង្គ្រាមនិយាយឲ្យចំតែម្ដងបាច់ចាំវៀងឆ្ងាយច្រើអានឹងអញ្ចឹងខ្ញុំសរុបមកវិញគឺខ្ញុំចង់និយាយប៉ុណ្ណឹងចង់និយាយថាពលរដ្ឋយើងត្រូវតែរួមគ្នាងើបងើបឡើងក្រោកឡើងហើយមានក្រោកទៅវាយទៅកាត់ទៅចាក់ពីណាទេក្រោកឡើងទៅបីទៅដាក់សាភៀតលហ៊ុនសែនឲ្យដោះស្រាយវិបត្តិនយោបាយនេះมันអាចຕົកវិបត្តិនយោបាយនោះនឹងអញ្ចឹងទេងាប់អស់ណាមើលចាំមើលក្រោយមកខែពីក្រោយពីការទឹកចំនួននេះតើមានវិបត្តិអីទៅដោះស្រាយបានជំនួយបានទៅតតខ្មែរនៅក្រៅស្រុកហ្នឹងគឺថាជួយលោហូតហ្នឹងទីច្រើនជួយលោហូតហ្នឹងប៉ុន្តែជំនួយហ្នឹងมันអាចទៅដោះស្រាយប្រមូលបានទេมันអាចទៅដោះស្រាយ
មុខរបរប្រចាំថ្ងៃយើងបានទេมันអាចបានទេអញ្ចឹងមានតែដោះស្រាយវិបត្តិនយោបាយហើយវិបត្តិនយោបាយយើងឈប់និយាយថារឿងហ៊ុនសែនឈប់និយាយគឺទៅដោះស្រាយវិបត្តិនយោបាយគឺពលរដ្ឋអង្គឡាហើយអ្នកប្រឆាំងទាំងក្នុងស្រុកក្រៅស្រុកត្រូវរួមគ្នាទោះបីអ្នកប្រឆាំងហ្នឹងនៅក្រៅគណៈបកសង្គ្រោះជាតិក៏ដោយអ្នកវិភាគឯករាជ្យក៏ដោយដែលខ្លួននិយាយថាចង់ឲ្យប្រទេសបានសុខបានសន្តិភាពប្រកបហ្នឹងត្រូវរួមគ្នាលោកនេះគិតឲ្យកុំតោងគិតអាចិតចង្អៀតដល់ប្រទេសបារាំងដូចប្អូនសុខប្អូនឯងគិតឡើងមួយអូនអ្នកសុខតកែដូចគ្នាដែរបើកុំឲ្យខូចពូជនិយាយអីមកឲ្យដឹងរឿងផងអត់មានអីតាក់ទងមកបងបងបញ្យល់ប្រាប់បងមិនមែនអ្នកចេះដឹងទេប៉ុន្តែបងដឹងពីសង្គមបងដើរបងនៅក្នុងប្លូកក្នុងហ្នឹងបងដឹងច្រើនមិនថាមិនច្រើនទេប្រហែលមិនយល់ច្រើនដែរចឹងបងប្អូនមានអីយើងទៅជួយគ្នាអ្នកសុខមួយគ្នាទេកុំឲ្យខូចពូជណាអញ្ចឹងខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងហើយសូមអភ័យទោសបងប្អូនខ្ញុំចាប់ពីថ្ងៃហ្នឹងខ្ញុំនិយាយចឹងរហូតខ្ញុំអត់ជេរភុនសែនជេរអីហើយសូមនិយាយរបៀបពីគ្រោះហើយបងប្អូនយកទៅគិតទាំងអស់គ្នាយកទៅគិតទាំងអស់គ្នាថាតើយើងត្រូវធ្វើយ៉ាងម៉េចហើយខ្ញុំនិយាយហ្នឹងវាត្រូវទេវាអត់មានអីត្រូវនិយាយអីលើសពីហ្នឹងទោះបីខំនិយាយព្រោះនិយាយភាសាបច្ចេកទេសនិយាយជេរឌៀនហ៊ុនសែនក៏ហ៊ុនសែនវាងាប់ដែរហើយនិយាយព្រោះនិយាយបកកែយ៉ាងម៉េចក៏ដោយគាត់ដោះស្រាយបញ្ហាមិនចេញដែរបើបងប្អូនមិនងើបឡើងអាហ្នឹងវាអញ្ចឹងមិនរួមគ្នាទៅដោះស្រាយគឺដោះមិនចេញដូចតែគ្នាហ្នឹងឯងអញ្ចឹងខ្ញុំសូមអភ័យទោសនៅពាក្យពេចន៍ដែលខ្ញុំនិយាយត្រង់វាក្រោតក្រៀតបន្តិចហើយបងប្អូនជួយរួមជាតិអញ្ចឹងសូមបងប្អូនជួយរួមជាតិមេត្តាអភ័យទោសហើយជួយ share คลิปខ្ញុំនេះឲ្យបានច្រើនហើយសុខភាពខ្ញុំល្អហើយខ្ញុំនឹងបន្តទៀតរហូតដល់ជីវិតចុងក្រោយរបស់ខ្ញុំខ្ញុំអាចធ្វើបានប៉ុន្មានខ្ញុំធ្វើប៉ុណ្ណឹងអញ្ចឹងសូមអរគុណហើយនឹងមិនបញ្ចប់ខ្ញុំកណាខ្ញុំគុណម្ចាស់សូមថ្វាយគុំគុណម្ចាស់គ្រប់គ្រប់ព្រះអង្គសូមជំរាបលាបងប្អូនជនរួមជាតិដែលបានតាមដានទស្សនានៅការពិភាក្សាខ្ញុំបែបសាមញ្ញថ្ងៃនេះខ្ញុំជឿជាក់ថាការពិភាក្សាបែបសាមញ្ញរបស់ខ្ញុំថ្ងៃនេះបងប្អូនជនរួមជាតិនឹងចែកយកទៅនាំគ្នាគិតហើយនាំគ្នារួមធ្វើសកម្មភាពដើម្បីដោះស្រាយវិបត្តិសង្គមយើងមួយនេះឲ្យបានល្អទាំងអស់គ្នាជាយោកម្ពុជាអមតៈប្រជាជនប្រជាកបជាតិខ្ញុំសូមជំរាបលាហើយសូមអរុនសុសរីត្រៃសុសអីទាំងអស់គ្នាខាងខ្ញុំនៅកាណាដាបាទសូមអរគុណសូមជម្រាប